Mình chạy nhà rộng sinh nhà tầng này, mình này thà, nẹ cầm bốn tạc khóa xa thị rà. Thị rà bất chí dầm khăn nè, đòi chùi trô trông sẽ có phiếp bởi bà lò. Thêm tầng chùi ảo sẽ kèm mập hiếp, mình phiếp khlíu khla, nâng chùi cực rung tầm ngôn. Xa là thị rà chùi đo ca lụt lúa, nâng ca vị bốt ở bò rình cài. Tại bò rình cá chạy nhà rộng sinh nhà tầng này, bên chạy thà, nẹ cầm bốn tạc khóa xa thị rà. Muối, chạp hót nâng ốc lăng. អាហារសម្បូរសារធាតុរ៉ែមានដូចជាម៉ាញ៉េស្យូមផូស្វាតលុយអដែកជាពិសេសកាល់ស្យូមដែលមាននៅក្នុងអាហារមួយចំនួនដូចជាទឹកដោះគោយ៉ាអ៊ូឈីស្បែកខ្មៅសណ្តែកសៀងនិងគ្រាប់ធញ្ញជាតិអ្នកខ្វះសារធាតុរ៉ែគឺមិនធ្វើការក៏មានអារម្មណ៍ថានឿយហត់និងគ្មានកម្លាំងកំហែងក្នុងខ្លួនប៉ុន្តែបើយើងញ៉ាំអាហារទាំងនោះជួយឲ្យយើងមានថាមពលធ្វើការពេញមួយថ្ងៃអាហារសម្បូរសារធាតុរ៉ែក៏ជំនួយទៅដល់ការលូតលាស់របស់ឆ្អ
ការទៅ10ថ្ងៃប៉ុណ្ណោះគឺមិនលេបថ្នាំក៏ដោយប៉ុន្តែបើយើងសង្កេតឃើញថាពេលដែលផ្ដាសាយម្ដងម្ដងមិនងាយជាឬងាកផ្ដាសាយងាកផ្ដាសាយនោះមកពីរាងកាយរបស់យើងខ្វះសារធាតុរ៉ែហើយគេមិនងាយលក់អាការៈគេមិនលក់ក៏មកពីខ្វះសារធាតុរ៉ែសំខាន់ៗដូចជាម៉ាញ៉េស្យូមនិងប៉ូតាស្យូមដូចនេះឧស្សាហ៍ផឹកទឹកនិងសាច់ដូងឲ្យច្រើនជួយជំរុញការគេងបានល្អក្រៅពីនោះដូងមានជាតិអេឡិចត្រូឡីតមួយចំនួនធំទៀតធ្វើឲ្យរាងកាយមានសមតុល្យគ្នា4ឆាប់មួម៉ៅអាការៈមួម៉ៅដែលគ្មានមូលហេតុយើងអាចគិតថាមកពីអារម្មណ៍មិនល្អឬមានបញ្ហាច្រើនត្រូវដោះស្រាយប៉ុន្តែនៅពេលដែលយើងចិត្តតែខឹងច្រើនជាប់រាល់ថ្ងៃពេកអាចមកពីរបបអាហារដែលគ្មានសារធាតុរ៉ែគ្រប់គ្រាន់ទៅវិញដូចនេះអ្នកគួរតែជ្រើសរើសញ៉ាំអាហារណាដែលសម្បូរទៅដោយខ្លាញ់ល្អល្អពីត្រីសមុទ្រខ្លាញ់ត្រីផ្លែប័រគ្រប់ធនជាតិនិងអាហារដទៃទៀតដែលអាចជួយឲ្យកម្រិតអរម៉ូនរាងកាយមានតុល្យភាពល្អនាំមកជូនដោយទឹកដៃធម្មជាតិអូប៉ូលីនផលិតផលសុទ្ធនាំចូលពីប្រទេសបារាំង